បាទសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះថ្ងៃ30ខែមេសា2025បាទថ្ងៃនេះទទួលបាននៅទាំងព្រឹកនេះទទួលបានគូតមីក្រូចំនួន3បាទអញ្ចឹងអានេះប្រភេទយីហោវាគឺប្រភេទ SA បាទនេះ model DU 15N 8អូម250វ៉ាត់អញ្ចឹងមីក្រូនេះបាទហើយដោះមើលឃើញគាត់ថាឆេះអស់ហើយបាទទាំង3ហ្នឹងបាទ ខ្លោចខ្លោចស្លក់អស់ហើយបាទគេដាច់ជាមួយនេះគឺនិយាយថាប្រភេទមួយមួយនេះគឺគេធ្លាប់ដូរហើយបាទធ្លាប់ដូរដាតម្ដងដាច់វាកកហើយកាវប៉ុណ្ណឹងតុបមិនជឹបដែរអញ្ចឹងហើយយើងមានដាតសម្រាប់ដូរបាទនេះដាតរបស់យើងបាទដាតរបស់យើងសាច់ស្មាច់ក៏ស្អាតសាច់កាវស្អាតសាច់កាវជុំវិញនេះបិទដាតហ្នឹងក៏ល្អដែរបាទប្រភេទកាវរឹងស្វិតអញ្ចឹងរៀងផ្លាក់ដីបន្តិចតែស្មាច់ស្អាតរឹងល្អបាទអញ្ចឹងសម្រាប់បងប្អូនដែលប្រើប្រាស់បាទខាងថ្មពួកមានបញ្ហាយុទ្ធការមកតំណងជួសជុលបានបាទអញ្ចឹងចំពោះអណ្ដាតដែលយកដាក់ធានាបាទធានាថាស្អាតល្អបាទអញ្ចឹងមើលសាច់វាទៅបាទនេះសាច់សាច់អានេះវាប្រឡាក់កតិចកទីនេះសាច់សាច់អណ្ដាតវាស្អាតអញ្ចឹងហើយកាវបាទកាវដែលគេបិទហ្នឹងក៏ល្អដែរបាទនេះកាវចំពោះកាវហើយមុនយើងទិញមកក៏យើងធ្វើការពិនិត្យមើលដែរបាទមិនចេះតែយកមកប្រើទេបាទចំពោះសាច់អាគេប្រើប្រាស់មុនមុនហ្នឹងសាច់ផ្សេងបាទនេះមើលសាច់វា សាច់វាហ្នឹងគឺនេះសាច់អញ្ចឹងសាច់របស់យើងហ្នឹងគឺទៅលោមអញ្ចឹងចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបាទអត់បានទៅបង្ហាញអីវិញឆ្ងាយច្រើនទេបាទអរគុណ។